បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះដែរត្រឹមថ្ងៃទី20ខែ11ឆ្នាំ2025បងប្អូនបាទថ្ងៃនេះដែរគឺ admin បានពំនាំតម្រុយមកជូនបងប្អូនយើងផ្សងសំណាងរួចរាល់ហើយបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងយើងមុននឹងដល់តម្រុយថ្ងៃថ្មីបងប្អូនបាទយើងទៅមើលលទ្ធផលម្សិលមិញសិនបងប្អូនបាទថ្ងៃទី19ណាបងប្អូនបាទស្រាប់បើលទ្ធផលម្សិលមិញបងប្អូនបាទថ្ងៃទី19ណាថ្ងៃទី19ម្សិលមិញគឺឃើញថាម៉ោង1ម៉ោង1កន្លះមកម៉ោង10កន្លះអធិស្ឋានបងប្អូនបាទម៉ោង10កន្លះគឺយើងបានចូល O30 បងប្អូនបាទចូល BD បងប្អូនបាទនេះបងប្អូនបាទយើងបានចូល37ហើយនឹង31បងប្អូនបាទបានចូល37 31បាទស្រាប់ម៉ោង10កន្លះចឹងសម្រាប់លេខត្រេងបងប្អូនបាទ admin ឲ្យ32 36បងប្អូនបាទចេះរនឹកចេញឃើញបងប្អូនអរគ្នាបាទបើនិយាយទៅស៊ីម្លេងបងប្អូនអរគ្នាបាទ32មក31អញ្ចឹង36មក37ចេះរកប្រឡោះឃើញចេញទៀតតែបានបងប្អូនអរគ្នាបាទរកប្រឡោះស៊ីទៀតតែឃើញបងប្អូនបាទអញ្ចឹងយើងបានត្រូវអូសដែរបងប្អូនអរគ្នាបាទស្រាប់ថ្ងៃទី19ណាម៉ោង10កន្លះម៉ោង10កន្លះយើងបានចូលចឹងស្រាប់មកម៉ោង1កន្លះទៀតបងប្អូនមកម៉ោង1កន្លះគឺយើងឃើញថាយើងបានចូលលេខយើងត្រង់មួយលេខលេខពិសេសយើងមកចូលលេខ32ចំបងប្អូនមកចំប៉ុសសីបងប្អូនគ្នាមក32ដោយបងប្អូនឃើញអញ្ចឹងបងប្អូនអ្នកទាំងគ្នាមកចូលត្រង់ភ្លិនហើយ O30 O30 បងប្អូនមក admin ឲ្យ O8 ឲ្យ O10 O8 ណាវិញបើនិយាយទៅលេខហ្នឹង admin ត្រូវឲ្យ O30 ណាបងប្អូនបាទ admin ភ្លេចមើលបងប្អូនអរគ្នាបាទអញ្ចឹងម៉ោងម៉ោង10យើងចាប់ទុកថាយើងអត់បានត្រូវចុះបងប្អូនបាទ admin អត់បានមើលទៅឃើញដែរបងប្អូនអរគ្នាបាទហើយ O10 O8 វិញអញ្ចឹងយើងម៉ោង10យើងដូចជាអត់ត្រូវទេបងប្អូនបាទស៊ីមួយលេខយើងមកត្រូវម៉ោង1បងប្អូនបាទម៉ោង1 admin ភ្លេចដូរបងប្អូនអរគ្នាបាទបើសិនជាបងប្អូនយើង O30 អាចនឹងត្រូវអញ្ចឹងបងប្អូនបាទ3លេខស៊ីមួយលេខបងប្អូនអរគ្នាបាទឲ្យទៅ3 326ចេញ264ស៊ីមួយលេខមកលេខ4វិញបងប្អូនអរគ្នាបាទស៊ីមួយលេខអញ្ចឹងយើងទៅមើលម៉ោង4បាទស្រាប់មកលទ្ធផលម៉ោង4ចេញ0ចេញ6បងប្អូនបាទ B C D ជាមកចេញ0បន្តា07 67បងអាចេញ58បងហូចេញ45អញ្ចឹងយើងអត់បានត្រូវទេបងប្អូនបាទម៉ោង4និយាយទៅម៉ោង4គឺខុសឆ្ងាយបងប្អូនអរគ្នាបាទអញ្ចឹងយើងទៅមើលម៉ោង6បន្តទៀតបងប្អូនបាទម៉ោង6អូយើងបានបើនិយាយទៅបើអូ10យើងបានចូល1អញ្ចឹងបងប្អូនអរគ្នាបាទចូល18ហើយយើងបានចូលត្រឡប់ទៀតបងប្អូនបាទ81 18បងប្អូនអរគ្នាបាទចឹងយើងបានចូលត្រឡប់មួយលេខហើយខ្ទង់30 32 36យើងអត់ចេញទេបងប្អូនបាទអញ្ចឹង3លេខ3លេខក៏អត់មានចេញដូចគ្នាអញ្ចឹងយើងបានត្រូវប៉ុណ្ណឹងបងប្អូនយើងទាំងអស់គ្នាបាទបើនិយាយទៅ admin ឲ្យអូស30អូស8ទេបងប្អូនបាទតែ admin ភ្លេចមើលបងប្អូនបាទមកចេញអូស10វិញអញ្ចឹងស្រាប់ផលិតផលយើងមានប៉ុណ្ណឹងបងប្អូនបាទគឺមិនខាតពេលបងប្អូនយូរបាទគឺ admin សុំលុបតម្រុយថ្ងៃចាស់ដាក់តម្រុយថ្ងៃថ្មីទៅជូនបងប្អូនយើងផ្សងសំណាងតែម្ដងបងប្អូនបាទសម្រាប់បងប្អូនយើងដែលទស្សនាថ្មីថ្មីបងប្អូនអរគ្នាបាទកុំភ្លេចជួយឲ្យមេដៃក៏ដូចជាជួយចុចសញ្ញាជាវម្នាក់មួយផងបងប្អូនបាទបងប្អូនមើលតាម Facebook បងប្អូនកុំភ្លេចជួយ like ជួយ share ម្នាក់មួយផងណាបងប្អូនយើងអរគ្នាបាទចឹងស្រាប់លេខត្រេងថ្ងៃនឹងដែរបងប្អូនបាទយើងមាន41 49 9គួតហើយនឹង95បងប្អូនបាទយើងមានអូ40ហើយនឹងអូ9បងប្អូនបាទយើងលេខ A B C D បងប្អូនអរគ្នាបាទចឹងស្រាប់លេខធំបងប្អូនអរគ្នាបាទយើងមាន0 94ហើយនឹង0 7 2បងប្អូនបាទយើងមាន094 072ខ្ទង់40ខ្ទង់9គឺល្អទាំងពីរបងប្អូនបាទបើនិយាយទៅភាគរយខ្ពស់បងប្អូនបាទបងប្អូនស្រឡាញ់អាចផ្សងសំណាងបានណាបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងតម្រុយមានតែប៉ុណ្្នឹងហើយបងប្អូនយើងទាំងអស់គ្នាបាទជូនពរឲ្យបងប្អូនយើងហេងហេងទាំងអស់គ្នាក្នុងថ្ងៃហ្នឹងថ្ងៃទី20អញ្ចឹងបាយបាយបងប្អូនទាំងអស់គ្នាបាទ